ចាយកខ្ញុំសូមលំអរការជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធី Thera Beauty Show កម្មវិធីរបស់យើងខ្ញុំគឺធ្វើការផ្សាយជូនទស្សនានៅរៀងរាល់ថ្ងៃសៅរ៍ហើយនៅថ្ងៃអាទិត្យចាប់ពីម៉ោង9រហូតដល់ម៉ោង 9:30 នាទីយប់ផងដែរចាចាហើយកម្មវិធីរបស់យើងធ្វើការផ្សាយនៅរៀងរាល់ចាថ្ងៃសៅរ៍អាទិត្យពីម៉ោង9រហូតដល់ម៉ោង 9:30 នាទីយប់តាមរយៈកញ្ចក់ទូរទស្សន៍ CTV 8 HD នេះខ្ញុំក៏សូមជម្រាបជូនដល់បងប្អូនទស្សនិកជនដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីរាវយុធីសាឲ្យបានជ្រាបថាអត្ថប្រយោជន៍នៃកម្មវិធីរបស់យើងគឺយើងចង់បង្ហាញពីគុណសម្បត្តិក្នុងការថែរក្សាសម្ផស្សជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់មិនផ្ដោតសំខាន់ទៅលើស្ត្រីតែមួយមុខនោះទេគឺយើងផ្ដោតសំខាន់ទៅលើសម្រស់ទាំងបុរសទាំងនារីទាំងភេទទី3ពីព្រោះថាមនុស្សម្នាក់ៗនៅណាមួយក៏ស្រឡាញ់ការថែរក្សាសម្ផស្សអ្នកណាក៏ស្រឡាញ់សម្ផស្សដែលមានសម្ផស្សស្រស់ស្អាតតាមបែបធម្មជាតិហើយនៅក្នុងនោះផងដែរក៏មានបងប្អូនប្រជាពលរដ្ឋខ្លះក៏អត់មានការយល់ដឹងពីការថែរក្សាសម្ផស្សនៅមានកម្រិតនៅឡើយចាស់ដែរគាត់ជ្រើសរើសរកមជ្ឈមណ្ឌលថែរក្សាសម្ផស្សคล้ายคล้ายដែលក្រោយពីគាត់បានទទួលការថែរក្សាសម្ផស្សបែបคล้ายคล้ายហើយគឺបានទទួលនៅផលប៉ះពាល់តាក់ទងទៅនឹងសម្ផស្សរបស់គាត់បានន័យថាធ្វើឲ្យគាត់មានការផលប៉ះពាល់ដូចជាប្រតិកម្មឬក៏ដូចជាទៅជាគេហៅថាខូចត្រង់ទ្រីដើមហើយថែទាំស្អាតដូចបំណងចាចាអញ្ចឹងគឺចំពោះមជ្ឈមណ្ឌលថែរក្សាសម្ផស្សធារាគឺមានការទទួលខុសត្រូវខ្ពស់ក្នុងការថែរក្សាសម្ផស្សដល់គ្រប់អតិថិជនទាំងអស់ដែលបានអញ្ជើញមកជាមួយសេវាកម្មរបស់យើងផងដែរចាជាការពិតជាមួយកម្មវិធី Thera Beauty Show គឺយើងតែងតែធ្វើការជ្រើសរើសមនុស្សចំនួន1នាក់នៅក្នុងចំណោមកម្ពុជាប្រជាជនកម្ពុជាជាង14លាននាក់ដើម្បីចូលរួមនៅក្នុងកម្មវិធីរបស់យើងខ្ញុំនៅក្នុងរដូវកាលទី1វគ្គ Makeover ពីព្រោះថាអ្នកដែលផ្ញើជារូបភាពដែលមាន logo របស់ Thera Beauty Show ហើយនៅពេលដែលលោកអ្នកផុសចូលនៅក្នុង status របស់ Live Page កម្មវិធីរបស់យើងខ្ញុំទទួលបាននៃការជិះ click like ច្រើនជាងគេនោះនឹងទទួលបាននៃការ select ចូលនៅក្នុងកម្មវិធីរបស់យើងខ្ញុំដោយលោកអ្នកនឹងទទួលបាននៅកូប៉ុងជាទឹកប្រាក់ចំនួន3000ដុល្លារសម្រាប់ការថែរក្សាសម្ផស្សរបស់លោកអ្នកដោយទទួលនឹងការផ្គត់ផ្គង់សេវាកម្មពីអ្នកជំនាញជាជនជាតិកូរ៉េផ្ទាល់តែម្ដងចា៎ហើយមួយវិញទៀតលោកអ្នកតែងតែសង្កេតឃើញថាការផាត់មុខរវាងប្រទេសអាស៊ីយើងក៏ដូចជាមានប្រទេសកូរ៉េកម្ពុជាអីជាដើមនេះតែមានការផាត់មុខខុសគ្នាបន្តិចបន្តួចដោយសារតែយើងសង្កេតឃើញថាជនជាតិកូរ៉េហ្នឹងការផាត់មុខរបស់គាត់គឺបែបធម្មជាតិស្ដាងស្ដាងហើយបែបសហើយមានភ្លឺរលោងបន្តិចចា៎ធម្មតាស្ទាយផាត់មុខនៅតាមតំបន់គឺជាតាមប្រទេសនីមួយៗគឺមានស្ទាយផាត់មុខផ្សេងៗនៅក្នុងនោះផងដែរក្នុងរយៈពេលបច្ចុប្បន្នហ្នឹងគឺសម្រាប់ប្រជាពលរដ្ឋខ្មែរជាពិសេសបងប្អូនយុវវ័យគាត់មានការពេញនិយមខ្លាំងបំផុតចំពោះការផាត់មុខតាមស្ទាយកូរ៉េមើលទៅមានសភាពរលោងសាច់ស្ពណ៌រាងកាយឈុបខ្ចីចាហើយគូអាយឡាណឺប៉ុន្តែគាត់មិនប្រើប្រាស់អាយសាដូចាអញ្ចឹងគឺជាស្ទាយមួយមើលទៅក្មេងជាងវ័យចាអរគុណច្រើនទាំងអស់នេះគឺជាអត្ថប្រយោជន៍ទាំងអស់ដែលកម្មវិធី Thera Beauty Show បានលើកយកមកបង្ហាញជូនដល់បងប្អូនទស្សនិកជនដែលបានទស្សនាជាមួយនឹងកម្មវិធីរបស់យើងចាកម្មវិធីរបស់យើងក៏សូមអរគុណចំពោះអ្នកឧបត្ថម្ភកម្មវិធីគឺមជ្ឈមណ្ឌលថែរក្សាសម្ផស្ស Thera មានបម្រើជូននូវសេវាកម្មដូចជា IPL និង Laser ធ្វើឲ្យមុខសទន់រលោងព្យាបាលមុខមុនមុខប្រហោងបំបាត់ស្នាមបំបាត់ភាពជ្រីវជ្រួញតាមបច្ចេកវិទ្យាកូរ៉េបំពេញផ្ទៃមុខផតដែលមិនចាំបាច់ធ្វើការវះកាត់សេវាកម្មខ្សែបន្ទឹងផ្ទៃមុខបែបថ្មីល្អជាងមុនសម្រក់ជាតិខ្លាញ់លើកខ្ទង់ច្រមុះឲ្យស្រស់ស្អាតសេវាកម្ម PRP និង PDT ធ្វើឲ្យក្មេងជាងវ័យនិងលក់ផលិតផលព្យាបាលស្បែកមុខគ្រប់ប្រភេទ Thera ផ្តល់ជូននូវសេវាកម្មស្របតាមវិធីសាស្ត្រថ្មីចំណាយពេលខ្លីគ្មានជាប់នឹងហើមលោកអ្នកអាចទៅធ្វើការបានដោយធម្មតាទីតាំងស្ថិតនៅផ្ទះលេខ64ផ្លូវ566សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញឬក៏ទំនាក់ទំនងទូរស័ព្ទលេខ012 84 33 55 010 855 123 088 764 0011 Thera ផ្លាស់ប្តូរជីវិតរបស់លោកអ្នកឲ្យកាន់តែស្រស់ស្អាតចាសសូមអនុញ្ញាតស្វាគមន៍ជាថ្មីនៅក្នុងកម្មវិធី Thera Beauty Show នៅក្នុងវគ្គនេះកម្មវិធីរបស់យើងខ្ញុំនឹងធ្វើការអញ្ជើញដល់លោកស្រីដែលជាអគ្គនាយិកានៃវិជ្ជាមណ្ឌលថែរក្សាសម្ផស្សស្បែក Thera ដើម្បីបង្ហាញជូនអំពីគន្លឹះសំខាន់ៗនៅក្នុងការថែរក្សាសម្ផស្សស្បែកមុខពីព្រោះថាស្បែកមុខគឺដើរតួនាទីសំខាន់ណាស់សម្រាប់មនុស្សយើងម្នាក់ម្នាក់មិនថាស្ត្រីឬក៏បុរសឡើយចាអញ្ចឹងអនុញ្ញាតជម្រាបសួរដល់លោកស្រីចាជម្រាបសួរ
សុខសប្បាយសុខសប្បាយអាយ៉ាចេះនិយាយខ្មែរបានច្រើនហើយលេងចាចាសុខសប្បាយអរគុណចាអរគុណចាំនិយាយទៅគាត់ថាស្អាតជាភាសាកូរ៉េថាម៉េចអងយេប៉ូយោយេប៉ូយោហើយសួរគាត់ថាគាត់ចេះនិយាយស្អាតជាភាសាខ្មែរអានខ្មែរមកលោកអាស៊ីសេអូបកែចាចាអរគុណអញ្ចឹងដើម្បីភ្ជាប់នៅសំណួរនៅក្នុងកម្មវិធីរបស់យើងខ្ញុំពីព្រោះតែងតែមានការងឿងឆ្ងល់ដោយសារតែលោកស្រីគឺគាត់មានអាយុច្រើនហើយក៏ប៉ុន្តែស្បែកមុខរបស់គាត់នៅតែស្អាតបើយើងធ្វើការប្រៀបធៀបជាមួយនឹងស្បែកជនជាតិកូរ៉េហើយនឹងស្បែកប្រជាជនអាស៊ីមួយចំនួនទៀតចង់ដឹងថាតើរបៀបនៃការលាងសម្អាតស្បែកមុខនឹងដែលត្រឹមត្រូវតើវាមានអត្ថប្រយោជន៍អីខ្លះចំពោះស្បែកមុខស្ត្រីយើងចា그린치만은방법어떤그린치같은경우에는얼굴에있는먼지같은걸제거해야되기때문에자기에게꼭맞는제품을잘선택해가지고크린징할때많은효과를볼수있습니다គាត់ថាចំពោះការលាងមុខគឺជាការមួយដែលសំខាន់ពីព្រោះថាការលាងសម្អាតផ្ទៃមុខគឺដើម្បីជម្រះជាតិកម្អាផ្សេងផ្សេងដូចជាធូលីដីផ្សេងផ្សេងនៅលើផ្ទៃមុខអញ្ចឹងការលាងផ្ទៃមុខគឺយើងត្រូវជ្រើសរើសផលិតផលណាដែលត្រូវជាមួយនឹងស្បែកយើងមុខជាតិរបស់យើងដើម្បីឲ្យមើលទៅឃើញមានភាពស្រស់ថ្លាហើយស្អាតចាចាចាចំពោះវិធីសម្អាតស្បែកមុខនៅប្រទេសកូរ៉េហើយនិងរបបអាស៊ីផ្សេងផ្សេងដូចជាប្រទេសកម្ពុជារបស់យើងគឺមានភាពខុសគ្នាយ៉ាងម៉េចខ្លះតើ한국하고캄보디아가크린징이굉장히많이틀린데요한국은화장을하는것보다지우는게중요하다는그런말이있을정도로크린징에굉장히많은중요한포인트를두고있습니다크린징같은경우에는한국같은경우는많은거품을내고요모공안에일대를충분히빼주기때문에하루동안쌓인그런노폐물을완전히제거할수있는그런역할을해주는게크린징이에요ក៏ចំពោះការវិធីក្នុងការលាងមុខនៅប្រទេសកូរ៉េក៏ដូចជានៅខ្មែរឬក៏នៅអាស៊ីរបស់យើងគឺមានភាពខុសគ្នាឆ្ងាយមែនទែនពីព្រោះថានៅប្រទេសកូរ៉េគេមានពាក្យមួយថាការលាងសម្អាតផ្ទៃមុខគឺសំខាន់ជាងការលាប make up ពីព្រោះថាប្រសិនបើយើងលាងមុខអត់ស្អាតបានល្អទេវាអាចមានធូលីដីអញ្ចឹងអាចធ្វើឲ្យផ្ទៃមុខរបស់យើងមានប្រហោឬក៏អាចមានមុននេះដែរអញ្ចឹងជាទូទៅជនជាតិកូរ៉េគឺគាត់ពេលគាត់ដោះហ្វូមគឺគាត់ត្រូវញីឲ្យបាច់ប្រពុះសិនបន្ទាប់មកចាំគាត់លាងសម្អាតនៅលើផ្ទៃមុខអូចាក៏ទៅផ្លាយខុសពីខ្ញុំពីព្រោះនេះខ្ញុំរហដងគាត់នឹងចាក់ហ្វូមដាក់ដៃញីមកឆ្វេងបន្ទាប់បាច់ប្រពុះចាប់ផ្ដើមប៉ាត់នៅស្បែកមុខឲ្យបាច់ប្រពុះគាត់ថាធ្វើបែបនេះគឺវាមានប្រយោជន៍ប៉ុន្តែខុសពីអ្វីដែលគាត់បានជំរាបជូនអញ្ចឹងតើក្នុងថ្ងៃនេះលោកស្រីអ្នកអគ្គនាយិកាតើគាត់នឹងបង្ហាញជូនអំពីវិធីលាងសម្អាតមុខប្រមាណប្រភេទជូនដល់កម្មវិធីរបស់យើងដែរចា크린징하는방법은여러가지가있는데요일단여드름환자그냥일반적인그냥보통수분을원하는그런분들로나눠져있습니다គាត់ថាចំពោះការលាងសម្អាតផ្ទៃមុខគឺយើងមានច្រើនវិធីប៉ុន្តែថ្ងៃនេះក៏គាត់យល់លើកយកមនុស្សទូទៅដែលអត់មានមុននៅមួយទៀតគឺជាមនុស្សដែលម្នាក់ដែលគាត់មានមុនចា៎វិធីសាស្ត្រនៃការលាងសម្អាតផ្ទៃមុខសម្រាប់ស្បែកមុខមានមុនមុនដំបូងយើងត្រូវលាងដៃឲ្យបានស្អាតជាមុនសិនបន្ទាប់មកត្រូវលុបមុខជាមួយទឹកក្តៅឧណ្ហៗដើម្បីឲ្យរន្ធញើសរបស់យើងបើកធំងាយស្រួលក្នុងការលាងសម្អាតធូលីដីជាតិកង្វក់ផ្សេងៗដែលមាននៅក្នុងប្រហោងមុខបន្ទាប់ពីលាងសម្អាតហើយយើងត្រូវយកហ្វូមប្រភេទ Ology V-Logic Foam Cleanser ចាក់ដាក់បាតដៃឆ្លីឲ្យបាយពពុះច្រើនសិនទើបយកមកលាងសម្អាតលើផ្ទៃមុខម៉ាសាថើថើជាអសរទេនៅលើថ្ងាសត្រង់ច្រមុះរយៈពេលពី2ទៅ3នាទីបន្ទាប់មកលុបមុខដោយទឹកក្តៅឧណ្ហៗជំហានទី2ត្រូវយកសាប៊ូប្រភេទ Magic Stone គឺធ្វើដោយការដែលយើងលាងសម្អាតដោយប្រើហ្វូមអញ្ចឹងដែរបន្ទាប់មកត្រូវលុបមុខដោយទឹកក្តៅឧណ្ហៗឲ្យបានស្អាតហើយអ្វីដែលជាពិសេសនោះចុងក្រោយត្រូវលាងសម្អាតដោយទឹកត្រជាក់វិញម្ដងជាការស្រេចបន្ទាប់ពីលាងសម្អាតបានស្អាតហើយលោកអ្នកគួរយកកន្សែងមកប្រដិតថ្នមថ្នមនៅលើផ្ទៃមុខនៅពេលដែលលោកអ្នកលាងសម្អាតផ្ទៃមុខបានល្អហើយប្រការសំខាន់គឺការជ្រើសរើសផលិតផលឲ្យត្រូវនឹងប្រភេទស្បែកមុខប្រសិនបើលោកអ្នកដែលមានស្បែកមុខមានមុនគួរប្រើប្រាស់ផលិតផលដែលមានការប្រឹក្សាពីអ្នកជំនាញសម្រាប់មជ្ឈមណ្ឌលថែសាសម្ផស្សធារាមានជំនាញនៅក្នុងការថែសាស្បែកមុខមានមុនឲ្យជាសះស្បើយក្នុងរយៈពេលខ្លីនិងមិនប៉ះពាល់ដល់សុខភាពស្បែកចឹង
បើយើងទៅគឺខុសគ្នាមែនណាចាចាអ្នកមានមុនគឺយើងលាងរបៀបអសរធីបានថ្ងៃហើយនឹងចំបោះដល់ពេលអ្នកដែលមានស្បែកធម្មតាលាងសម្អាតដៃឲ្យស្អាតហើយមកយើងចាក់ជាតិហ្វូមនៅលើបាតដៃអឺយើងអត់ផងទៅដល់អត់ទេយកដាក់ទឹកនៅលើដៃហើយលាងមុខឲ្យជាតិសើមតិចទៅបានដាក់ជាតិហ្វូមចូលជុំកាអត់តែញីទឹកយកមកមិនតែខ្ញុំធ្លាប់ធ្វើការពិនិត្យស្បែកមុខណាចាដឹងស្បែកខ្ញុំមាននិយាយទៅគឺស្បែកមុខអត់មានអីទាំងអស់ចាហើយមានតែមួយដែលសារអីហ៎ស្ងួតពេកមិនស្ងួតពេកទេចាគឺលាងមុខឲ្យស្អាតជាតិម្សៅអីនៅក្នុងជាប់ធម្មតាយើងអាយុច្រើនវាមានស្នាមស្បែកយើងវារៀងដូចជ្រួញជ្រួញតិចតិចហើយនៅមានបហោងតិចតិចចឹងណាចាគឺជាតិម្សៅជាតិ make up នៅក្នុងនោះច្រើនអូចាអត់ទេចាប់ពីថ្ងៃទៅទៅបដូរវិញចាអរគុណហើយចំពោះករណីទី2បន្តទៀតចាការគឺគ្រីនជីងសង្សោគ្រីនជីងសង្សោ는요일반사람들같은경우에먼저제일중요한건손을깨끗이닦고그다음에얼굴안에물을많이적셔둬서특히중요한거는그때물은사람온도와똑같은35도정도가가장좋거든요그리고모공을열어주고칠리를많이해서닦터일렉스펌으로얼굴을피부결대로깨끗이닦아줍니다그리고다시따뜻한물로세안을하고비누도똑같은순서대로똑같이클렌징을한후에덥비동아니면덥동정도깨끗이물로헹궈준다음에찬물로다시한번헹궈줄때많은클렌징의효과를볼수있습니다วิธีสาลียงสำอางสบายมกสำหรับมกขมิ้นมนមុនដំបូងយើងត្រូវលាងដៃឲ្យបានស្អាតជាមុនសិនបន្ទាប់មកត្រូវលុបមុខជាមួយទឹកក្តៅឧណ្ឌៗដើម្បីឲ្យរន្ធញើសរបស់យើងបើកធំងាយស្រួលក្នុងការលាងសម្អាតធូលីដីជាតិកង្វក់ផ្សេងៗដែលមាននៅក្នុងប្រហោងមុខបន្ទាប់មកយើងយកហ្វោមចាក់ដាក់លើបាតដៃឆ្លីឲ្យបែកពពុះច្រើនសិនរួចហើយទើបយកមកលាងសម្អាតនៅលើផ្ទៃមុខម៉ាស្សាថើថើនៅលើថ្ងាសត្រង់ច្រមុះរយៈពេលពី2ទៅ3នាទីជាការស្រេចជំហានទី2ត្រូវយកសាប៊ូ Magic Stone លាងសម្អាតម្ដងទៀតដើម្បីជួយឲ្យស្បែកមានសំណើមនិងជួយព្យាបាលមុនខ្សាច់តូចៗដែលមាននៅលើផ្ទៃមុខការលាងសម្អាតដោយសាប៊ូគឺធ្វើដោយការដែលយើងលាងសម្អាតដោយប្រើហ្វោមអញ្ចឹងដែរហេតុផលដែលត្រូវការលាងសម្អាតដោយប្រើហ្វោមនិងសាប៊ូគឺដើម្បីឲ្យជាតិធូលីដីដែលមាននៅលើផ្ទៃមុខលាងជម្រះបានស្អាតល្អបន្ទាប់មកត្រូវលុបមុខដោយទឹកក្តៅឧណ្ឌៗហើយចុងក្រោយគឺត្រូវលាងសម្អាតដោយទឹកត្រជាក់ដើម្បីឲ្យរន្ធញើសបានរួមតូចទៅវិញធ្វើឲ្យស្បែកមើលទៅម៉ត់រលោងបន្ទាប់ពីលុបលាងសម្អាតមុខបានស្អាតហើយលោកអ្នកត្រូវយកកន្សែងមកផ្ដិតថ្នមៗនៅលើស្បែកមុខរួចលោកអ្នកត្រូវប្រើប្រាស់ក្រែមថែរក្សាស្បែកមុខឲ្យត្រូវនឹងប្រភេទស្បែកមុខរបស់លោកអ្នកដាក់សម្រាប់មជ្ឈមណ្ឌលថែសាសុភធារាមានផ្ដល់ជូននៅផលដែលនាំចូលពីប្រទេសកូរ៉េដែលធ្វើឲ្យផ្ទៃមុខរបស់លោកអ្នកភ្លឺសថ្លានិងម៉ត់រលោងដោយតារាកូរ៉េលោកតលឹងពេកស្ទីមឬក៏ម៉ាសាមុខអីគេថាដំបងដាក់ក្តៅដើម្បីឲ្យបើកកលរោមខ្លួនមកទៀតគេដាក់ត្រជាក់ដើម្បីឲ្យបិទរន្ធរោមតែនេះខ្ញុំមានចម្ងល់មួយពីព្រោះស្បែកមុខយើងមានអ្នកខ្លះស្បែកមុខប្រេងអ្នកខ្លះស្បែកមុខស្ងួតតើអ្នកដែលស្បែកមុខស្ងួតធ្វើវិធីដូចដែលគាត់ណែនាំជូននឹងវាអាចប៉ះពាល់ធ្វើស្បែកនឹងឬតែស្ងួតបន្ថែមទៀតដែរទេចា៎ស្រាប់មានអរគុណទេធ្វើចំណុចចឹងណាគាត់គិតមកគូគឺខនជូហ្នឹងចា៎គាត់តែមិនញ៉ាំទេអីរកខេហ្នឹងខនជូពីព្រោះខនជូនឹងស្រាប់មើលខេឆានហើយមុនចឹងក៏ដូច중요한거는제품선택이중요하거든요 네. 저희닥터릴락스나저희 네. 메디비누같은경우에는그유수분의밸런스를가장잘맞춰줄수있는제품이기 네. 때문에여러분들이쓰실때얼굴이숭고타거나클라인이남아있거나그런느낌이전혀안 네. 드실거예요គាត់ថាសំខាន់ជាងគេទោះបីជាអ្នកដែលគាត់មានបញ្ហាមុខខ្លាំងឬក៏មុខស្ងួតប៉ុន្តែសំខាន់គឺយើងត្រូវជ្រើសរើសផលិតផលណាដែលត្រូវជាមួយនឹងស្បែកមុខរបស់យើងដូចជាខាងធីរ៉ាគឺគាត់មានផលិតផលគេដុកធ័រហើយលុចចូលលាងមុខហើយនឹង Magic Stone គឺជាប្រភេទសាប៊ូអញ្ចឹងសាប៊ូហ្នឹងគឺអត់ធ្វើទោះបីជាអ្នកដែលគាត់មានមុនឬក៏មុខដែលស្ងួតឬក៏មានខ្លាំងគឺត្រូវទាំងអស់បងចា៎អញ្ចឹងនៅក្នុងមជ្ឈមណ្ឌលថែរក្សាសម្ផស្សធារានឹងគឺយើងមានលក់នៅផលិតផលទាំងអស់នោះដែរចាចាអញ្ចឹងងាយស្រួលហើយសម្រាប់បងប្អូនទូរទស្សនិកជនជាពិសេសអ្នកដែលគាត់បានលើកប្រសាសន៍របស់លោកស្រីនេយិកាដែលបង្ហាញពី
ការវិធីលាងសម្អាតផ្ទៃមុខទាំងស្បែកពីរប្រភេទអញ្ចឹងយើងគួរតែដឹងថាចំណុចមួយណាដែលយើងគិតថាយើងងាយស្រួលក្នុងការដែលយើងអនុវត្តហើយនឹងចំណុចមួយណាទៀតដែលយើងគិតថាយើងគួរតែប្រើដូចថាយើងមានហ្វូមផងមានសាប៊ូផងអញ្ចឹងយើងជ្រើសរើសទៅតាមវិធីទាំងអស់ដែលលោកស្រីនិកាបានជម្រាបជូនចាស់បើនឹងខ្ញុំចាប់អារម្មណ៍ហើយចាត្រូវហើយព្រោះថាមនុស្សយើងម្នាក់ម្នាក់បើសិនជាយើងមានរូបរាងដងខ្លួនកពុះកពោស្អាតមកចប់ប៉ុន្តែបើសិនជាស្បែកមុខរបស់យើងមិនអំណោយផលក៏ជាផលអវិជ្ជមានមួយដែលធ្វើឲ្យយើងបាត់បង់នៅទំនុកចិត្តដូច្នេះបន្ទាប់ពីបានទស្សនាជាមួយកម្មវិធីរបស់យើងខ្ញុំហើយលោកអ្នកប្រហែលជាអាចទទួលជ្រាបបាននូវព័ត៌មានមួយចំនួនបន្ថែមទៀតពីមជ្ឈមណ្ឌលថែរក្សាសម្ផស្សធារាដោយសារតែពេលវេលានៃកម្មវិធីយើងមានកំណត់នៅក្នុងវគ្គនេះសូមអរគុណចំពោះលោកស្រីអគ្គនាយិកាចាដែលបានផ្ដល់នៅយោបល់ល្អល្អតាក់ទងជាមួយការថែស្បែកនេះខ្ញុំដឹងហើយថាតើវិញត្រូវធ្វើមិនអីមិនអីណាទឹកក្តៅចុងក្រោយគឺទឹកត្រជាក់ជាការជួយចិត្តក៏ជួយចិត្តថែរក្សាសម្ផស្សនិយាយទៅគឺស្រឡាញ់ហ្មងស្រឡាញ់ហ្មងចាជួយចិត្តចាតែក្នុងវគ្គក្រោយលោកអ្នកនៅបានជួយជាមួយកម្មវិធីរបស់យើងខ្ញុំជាថ្មីនៅក្នុងវគ្គ Makeover សម្រាប់ពេលនេះសូមតែសម្រាប់បន្តិចសិនសូមអញ្ជើញមកធារារីនេះលោកអ្នកក៏អាចទទួលបានការព្យាបាលដ៏ល្អដូចនៅប្រទេសកូរ៉េផងដែរជាមួយនឹងបច្ចេកទេសទំនើបនិងផលិតផលដែលមានគុណភាពខ្ពស់ដែលធ្វើឲ្យក្តីសុបិនរបស់លោកអ្នកក្លាយមកជាការពិតរួមឡើងនេះជាឱកាសដើម្បីតកម្មភាពស្អាតពួកយើងពិតជាមានសំណាងមែនដែលមានធារានៅកម្ពុជា제가여러분의아름다움을책임지겠습니다ធារាផ្លាស់ប្តូរជីវិតរបស់លោកអ្នកឲ្យកាន់តែស្អាតចុះបើខ្ញុំចង់ស្អាតដែរបាទស្វាគមន៍នៅក្នុងវគ្គ Makeover នៃកម្មវិធី Thera Beauty Show នៅក្នុងវគ្គនេះគឺលោកអ្នកប្រហែលជាចង់ទទួលជ្រាបហើយថាតាតាកំពុងតារារូបណាដែលនឹងចូលខ្លួនមកបង្ហាញជូនជាមួយនឹងចំណុចដែលគាត់មិនពេញចិត្តនៅក្នុងកម្មវិធីរបស់យើងខ្ញុំហើយតើបេក្ខភាពរូបណាដែលគាត់ទទួលបាននឹងការជួយ Click Like ច្រើនជាងគេចាសសម្រាប់កម្មវិធី Thera Beauty Show គឺតែងតែបានការអញ្ជើញចូលរួមពីកំពូលតារាដែលបានចូលរួមក្នុងកម្មវិធីរបស់យើងដែលគាត់មានសេចក្តីក្លាហានក្នុងការចូលខ្លួនមកបកស្រាយពីចំណុចខ្វះខាតតាក់ទងទៅនឹងសម្រស់របស់គាត់ដែលជាបទពិសោធន៍មួយដល់បង្ហាញជូនដល់បងប្អូនទស្សនិកសិទ្ធិជនដែលគាត់តែងតែចង់ដឹងថាតើការថែរក្សាសម្ផស្សរបស់កម្ពូលតារានីមួយនីមួយគាត់មានការថែរក្សាសម្ផស្សយ៉ាងណាខ្លះព្រោះថាក្នុងនាមយើងជាសិល្បៈម្នាក់ជា Superstar គឺតែងអ្នកដតីជាពិសេសគឺទស្សនិកជនតែងតែគិតថាពួកគាត់មានសម្រស់ស្រស់ស្អាតណាស់ប៉ុន្តែនៅពីក្រោយសម្រស់ស្រស់ស្អាតរបស់គាត់គឺគាត់តែងតែមានអាចកំបាំងហើយក្នុងនោះទាំងនាងខ្ញុំទាំងសិល្បៈដតីទៀតតែងតែមានការមិនពេញចិត្តនៅសម្រស់របស់ខ្លួនគ្រប់មិនពីព្រោះថាសម្រស់វាមិនស្អាតគ្រប់ចំណុចនោះទេតែងតែមានចំណុចខ្វះខាតនិងចំណុចខ្សោយរបស់ខ្លួនដែលយើងគិតថាយើងគួរតែប៉ះប៉ូវឬក៏យើងគួរតែធ្វើយ៉ាងណាដើម្បីកែខែនៅចំណុចមិនល្អរបស់ខ្លួនចា៎ចង់ដឹងថាតាកំពូលតារារូបណាដែលនឹងអញ្ជើញចូលរួមមកបកស្រាយពីអកម្បាំងនៃការថែរក្សាសម្ផស្សរបស់គាត់នៅក្នុងថ្ងៃនេះក៏ដូចជាតើបេក្ខភាពរូបណាដែលគាត់នឹងបានទទួលការ Click Like ច្រើនជាងគេហើយបានចូលខ្លួនមកបកស្រាយនៅក្នុងកម្មវិធីរបស់យើងជាពិសេសគឺចូលខ្លួនមកផ្ដល់ជាកិច្ចសម្ភាសន៍ដើម្បីឲ្យបងប្អូនទូទាំងសិកញុនមានការជឿជាក់ទៅលើគាត់ចាចង់ដឹងថាតើពួកគាត់ជានរណាសូមអញ្ជើញទស្សនាវីដេអូឃ្លីបខ្ញុំសឹមសូលីកានេះខ្ញុំយល់ថាបញ្ហាថែរក្សាសម្ផស្សនេះគឺជាការចាំបាច់ខ្លាំងណាស់ធម្មតាយើងមិនអាចបណ្ដាច់បណ្ដោយពេលវេលាទៅមុខហើយសម្ផស្សយើងរត់ទៅតាមពេលវេលានោះទេអញ្ចឹងហើយយើងក្នុងនាមជាស្ត្រីម្នាក់ក្នុងនាមជាសិល្បករម្នាក់នេះខ្ញុំគិតថានេះខ្ញុំគួរតែរកពេលវេលាមួយដើម្បីធ្វើការថែរក្សាសម្ផស្សរបស់នាងខ្ញុំឲ្យមានអារម្មណ៍ថានៅក្មេងដូចកាលពីនាងខ្ញុំ10ឆ្នាំមុនចា៎នេះខ្ញុំគឺជាសិល្បករនីមួយរូបហើយក៏បានវិវត្តខ្លួនមកខ្លាចតែជាពិធីករនីនៅក្នុងស្ថានីយ៍ទូរទស្សន៍មួយ
ដោយសារតែមានការមមាញឹកញាក់ច្រើននៅក្នុងការងារជាពិធីការនីនេះខ្ញុំមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើការថែរក្សាសម្ផស្សពិសេសការថែទាំសុខភាពបច្ចុប្បន្ននេះនាងខ្ញុំហាក់ដូចជាមានការឡើងទម្ងន់ច្រើនខុសពីធម្មតាមូលហេតុនោះគឺនាងខ្ញុំសម្រាប់មិនគ្រប់គ្រាន់ការញ៉ាំមិនទៀងទាត់ព្រោះការងាររបស់នាងខ្ញុំមានកម្មវិធីមួយនាងខ្ញុំត្រូវតែធ្វើបំពេញកាតព្វកិច្ចនៅតាមបណ្ដាខេត្តត្រឡប់មកផ្ទះនៅពេលយប់អាធ្រាត្រអញ្ចឹងការគេងក៏ខុសពេលវេលាការញ៉ាំក៏ខុសពេលវេលាដូច្នេះជាផលវិបាកសម្រាប់នាងខ្ញុំអត់អាច control របបអាហារនិងការសម្រាកឲ្យបានទៀងទាត់នោះឡើយជាពិសេសនោះគឺការឡើងទម្ងន់តែម្ដងដោយសារការងារសិល្បៈប្រហែលជាអស់លោកសិស្សនាងកញ្ញាអាចបានដឹងខ្លះយើងមានមិត្តភ័ក្ដិច្រើនយើងមានការងារច្រើនយើងមានការជួបជុំច្រើនពិសេសការអញ្ជើញទៅជួបលៀងនៅតាមកម្មវិធីផ្សេងផ្សេងអញ្ចឹងហើយនាងខ្ញុំផ្ទាល់មានកម្មវិធីពិសេសមួយទៀតគឺកម្មវិធីការចម្អិនមុខម្ហូបនៅក្នុងទូទួអញ្ចឹងភ្លក់រហូតភ្លក់ឆ្ងាញ់ភ្លក់ឆ្ងាញ់ហ្នឹងទៅភ្លេចខ្លួនភ្លេចខ្លួនហើយរវល់ផងអីផងធ្វើឲ្យទម្ងន់របស់នាងខ្ញុំឡើងឥឡូវនេះឡើងដោយពិបាកនឹងសម្រកទៅវិញអញ្ចឹងនាងខ្ញុំមានកង្វល់ក្នុងចិត្តយ៉ាងខ្លាំងសម្រាប់នាងខ្ញុំផ្ទាល់ពីមុនមកអត់ដែរសោះគឺការកែសម្ផស្សអីអត់គឺអត់ដែរមានធ្លាប់បានការសម្ផស្សនៅលើមុខមាត់រៀងទៅដងខ្លួនអីទេហើយនៅពេលនេះក៏គិតថាសម្រាប់ចិត្តក្នុងការថែរក្សាសម្ផស្សព្រោះថាសម្ផស្សរបស់យើងធ្វើបន្តែពីធម្មជាតិមកស្អាតក៏តែនៅពេលដែលអាយុកាលយើងវិវត្តទៅមុខចឹងក៏វាបានធ្វើឲ្យរូបសម្ផស្សរបស់យើងនឹងជ្រេទៅតាមវ័យចឹងហើយនៅពេលនេះនាងខ្ញុំជឿជាក់លើកម្មវិធី Thera Beauty Show ដែលមានអ្នកឯកទេសមកពីប្រទេសកូរ៉េដែលជាជនជាតិកូរ៉េគាត់នឹងមកធ្វើការថែរក្សាសម្ផស្សអញ្ចឹងនាងខ្ញុំសង្ឃឹមថាអរលោកសិស្សនាងកញ្ញាប្រិយមិត្តទាំងអស់នឹងតាមដានទស្សនាទាំងអស់គ្នាជាមួយនឹងនាងខ្ញុំដែលនាងខ្ញុំនឹងទៅធ្វើការថែរក្សាសម្ផស្សជាមួយនឹងអ្នកឯកទេសជាជនជាតិកូរ៉េនៅក្នុងមជ្ឈមណ្ឌលថែរក្សាសម្ផស្ស Thera យុដំ8ឆ្នាំសពថ្ងៃជានិស្សិតឆ្នាំទី1នៅសាលា KMS ហើយម៉ាក់ប៉ារបស់ខ្ញុំគឺជាអាជីវករបើកប៉ានិងបោះទឹកថ្នាំហើយនិងលក់អាវហើយតំណែងពីការសិក្សាគឺខ្ញុំទៅជួយគាត់ខ្ញុំមកដឹកស្មានថាខ្ញុំមានឱកាសឈ្នះនៅក្នុងកម្មវិធី Thera Beauty Show ហ្នឹងឯងព្រោះអីអ្នកចូលប្រកួតច្រើនណាស់ហើយក៏ខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានជួយចុច like និងគាំទ្រខ្ញុំឲ្យខ្ញុំបានចូលប្រកួតហើយអ្នកខ្លះក៏និយាយថាអូយស្អាតស្អាតហើយនៅចង់ចូលទៅអីទៀតអីចឹងចង់និយាយថាមនុស្សម្នាក់ម្នាក់អត់មានអាគេល្អគ្រប់ដល់ពេលដូចខ្ញុំក៏ដូចគ្នាហើយចង់និយាយថាខ្ញុំរៀងមើលទៅដូចរៀងធាត់ហើយនឹងអត់សហើយខ្មៅហើយមុខក៏ខ្មៅហើយមុខអត់មានសំណើមមានខ្មៅភ្នែកហើយមានស្នាមអីចឹងអញ្ចឹងហើយក៏ខ្ញុំចង់ឲ្យមុខខ្ញុំស្អាតសរលងអីចឹងហើយចង់ឲ្យខ្ញុំស្អាតហើយខ្ញុំសង្ឃឹមថាតាមរយៈកម្មវិធី Thera Beauty Show នឹងធ្វើឲ្យនាងខ្ញុំក្លាយជាមនុស្សថ្មីម្នាក់ទៀតចា៎យើងបានដឹងហើយគឺកំពុងតារាដែលនឹងចូលក្នុងបកស្រាយក្នុងកម្មវិធីរបស់យើងគឺនាងសឹមសូលីកាជំរាបសួរចាសូមស្អីជំរាបសួរចាអរស្រីសូមឈ្មោះម្ដងទៀតអូនខ្ញុំឈ្មោះសឹមកនិកាកនិកាចាចាតែចាំទៅសម្រាប់អ្នកស្ម័គ្រចិត្តនៅក្នុងកម្មវិធីរបស់យើងខ្ញុំគឺឈ្មោះកាដូចគ្នាគាត់ថារៀងច្បងគឺចាអ្នកបងសឹមសូលីកាថ្ងៃនេះស្អាតចាចំណែកអូនស្រីសឹមសូលីកាកនិកាចាសុជីតាសត្វស្អាតចាពីព្រោះគេចង់និយាយថាចេះសម្រាប់ស្ត្រីជនជាតិខ្មែរយើងណាទេគេហៅថាទេពធីតាសម្រស់តែម្ដងពាក្យច្រើនឈ្មោះស្អាតស្អាតណាដូចជាធីតាកនិកាលក្ខណាចិត្តាលក្ខណាចេះអូនចាឥឡូវនេះបើតាមនឹងខ្ញុំមើលវីដេអូឃ្លីបឃើញថាកាដូចជាអត់ពេញចិត្តច្រើនអត់ពេញចិត្តនៅសម្រាប់ខ្លួនឯងនឹងច្រើនតែសំខាន់បំផុតគឺចង់សម្រាប់ទម្ងន់ចាទៅចង់បានប្រហែលគីឡូសោះរយៈពេលប្រហែលឆ្នាំកន្លងមកនេះវាខ្ញុំមានការឡើងគីឡូច្រើនឥឡូវហ្នឹងក៏ម្ដងសម្រាប់ពួកនេះខ្ញុំដល់ធំនៅពេលនេះគឺចង់ស្រកគីឡូពី5ទៅ10គីឡូ
អូឆោតកំលៀតប៉ុណ្ណាដែលបងចង់បានហ្នឹងបងចាកំលៀតប៉ុណ្ណារយៈពេល1ខែ2ខែអឺនិយាយទៅទងំតាឡើងគីឡូបានប៉ុណ្នេះក៏យើងមានរយៈពេលយូរដែរក៏យើងក៏គិតថាវាមិនអាចយើងចង់បានមួយអាទិត្យពីរអាទិត្យឲ្យវាស្រកទៅវិញហ្នឹងក៏ប្រកាសជាពិបាកនឹងងាយស្រួលដែរយើងគិតតែអញ្ចឹងនេះខ្ញុំគិតថាពីកំឡុងពេល1ខែអីចឹងទៅបើសិនជាអាចស្រកពី5ឡើងរហូតដល់10គីឡូមកវិញអញ្ចឹងយើងអាចមានអារម្មណ៍ថាក្នុងខ្លួនយើងស្រួលចាស្រួលទាំងសុខភាពស្រួលទាំងស្រុកកញ្ចក់ទាំងមើលឃើញស្អាតសុខភាពចានិយាយតាមត្រង់បងនាងខ្ញុំគឺជាបកគោម្នាក់ងាយនឹងធាត់ហើយក៏ងាយនឹងស្គមនៅពេលដែលខ្ញុំរៀងអត់សូវញ៉ាំឬក៏ហត់លឿនអញ្ចឹងគឺខ្ញុំស្គមហើយប៉ុន្តែថ្ងៃណាយើងដូចថាអាសាមានកម្មវិធីជប់លៀងឬក៏ញ៉ាំជុំគ្នាអីច្រើនគឺងាយនឹងឡើងគីឡូហើយពេលដែលឡើងគីឡូគឺនៅពេលដែលយើងអង្គុយយើងមិនបាច់ធ្វើអីច្រើនទេក៏ចេញផ្នែកមានអារម្មណ៍ថាក្បាលពោះរបស់យើងដូចវាសកត់លើគ្នាដូចផ្អេះផ្អាស់ដូចងាយងាយនឹងបែកញ៉ាំហើយมันสลักខ្លួនចា៎និយាយទៅបើសិនជាពិធីសម្រាប់តងន់ពី5ទៅ10គីឡូបើសិនជាយើងមិនទទួលការសម្រាប់ដោយស្វ័យប្រវត្តិនោះគឺមិនចង់ឲ្យថាឲ្យមានគុណភាពល្អគឺមានផលប៉ះពាល់និងមានគ្រោះថ្នាក់ខ្លាំងទៅសុខភាពរបស់យើងពីព្រោះថាយើងមិនអាចធ្វើការសម្រាប់កំហុកដោយកំហុកបានរយៈពេល1ខែអាចធ្វើយ៉ាងណាឲ្យស្រកពី5ទៅ10គីឡូបានទេធម្មតាបើសិនជាតាមប្រភេទការសម្រកទម្ងន់ផ្សេងៗរបស់បណ្ដាគ្លីនិកឬក៏តាមប្រចាំដុសផ្សេងៗគឺតាមនេះខ្ញុំដឹងដូចបានតិចណាចាប៉ុន្តែនៅក្នុងសម្រាប់ប្រចាំដុសថនសាសម្ផស្សធារាឥឡូវហ្នឹងគឺតើតមានបច្ចេកវិទ្យាថ្មីនាំចូលមកពីប្រទេសកូរ៉េចាខ្ញុំក៏ចង់ដឹងដែរចាព្រោះថាមួយខែអាចស្រកពី5ទៅ10គីឡូចាតែមិនប៉ះពាល់ដល់សុខភាពធានាតែម្ដងចាធានាតែម្ដងចាអញ្ចឹងបើការគាត់សាក់លបងមុនចាខ្ញុំសាក់លបងតាមគាត់ខ្ញុំចាំមើលតែបង្ការដែរហ្នឹងព្រោះថាបញ្ហានឹងខ្ញុំហ្នឹងឡើងគីឡូច្រើនជាងគេគឺឡើងមុនគេហ្នឹងគឺក្បាប់ពោះអញ្ចឹងពេលខ្លះគាត់ថាពេលដែលធាត់ហ្នឹងគឺមើលទៅសមស្អាតដែរប៉ុន្តែអត់សម្លាញ់ក្បាលពោះឯងចង់ធ្វើមិនអបាត់ក្បាលពោះចាចាឥឡូវងាកមកជួបជាមួយនឹងបងអូនស្រីសុនកណិកាវិញម្ដងហើយដែលឡាយនៅក្នុងថ្ងៃនេះបងអូនចូលរួមជាមួយកម្មវិធី Thera Beauty Show តើគាត់ថាមិនពេញចិត្តត្រង់ចំណុចណាមួយនៃដងខ្លួនរបស់បងអូនស្រីចាគឺមើលទៅខ្ញុំដូចកំមាប់អាចស្គមឲ្យមុខព្រៀងធំតិចហើយទៅផ្នែកខ្មៅហើយស្លាក់អីចឹងខ្ញុំចង់ឲ្យវាបាត់ចាំមកស្ងួតដោយសារតែប្អូនដូចថាធម្មតាយើងនៅវ័យក្មេងចឹងយើងជួយការងារម៉ាក់ផងហើយយើងត្រូវរៀនត្រឡប់មកទៀតយើងធ្វើ homework រហូតដល់យប់ជ្រៅអញ្ចឹងធ្វើឲ្យយើងមានអារម្មណ៍ថាភ្នែករបស់យើងនឹងរៀងខ្មៅទាំងខ្លួនបន្តិចហ្នឹងបែបលឺសូគេប្រើតាមគេថាឥឡូវនេះសម័យនេះគឺពីមុនគេសម័យមុន8ជាង9ជាងគេឆ្លាញ់មុខមូលចាចាខំបច្ចៈអីឲ្យឃើញមូលណានឹងឥឡូវនេះគេឆ្លាញ់មុខ V ចាតែចង់នេះមកវាកាត់ឲ្យអី V បាទទៅពេលធារាគេគ្រាន់តែមានខ្សែបន្តឹងទៅមុខធ្វើឲ្យមុខ V ចាអញ្ចឹងចង់មុខ V ហ៎ចង់ដែរចង់ដែរអញ្ចឹងចំណុចដែលត្រូវការពីកម្មវិធីរបស់យើងហ្នឹងគឺទី1ឲ្យមុខហ្នឹងតូចជាងមុនបន្តិចស្គមជាងមុនបន្តិចគីឡូដែរចាលើសគីឡូមើលទៅដូចលើសគីឡូហើយស្បែកមុខហ្នឹងសូមឲ្យសជាងមុនបន្តិចចាចាជឿជាក់ដែរទេដែលជើងជួយរួមនៅក្នុងកម្មវិធីចាចាជឿជាក់ព្រោះអីមជ្ឈមណ្ឌលថែរក្សាសម្ផស្សធារាហ្នឹងគឺអ្នកជំនាញពីប្រទេសកូរ៉េហ្មងចាអញ្ចឹងឲ្យគឺល្អតែក្រែតាមមកឃើញលោកស្រីអគ្គនាយិកាស្អាតគាត់មានជំនាញទៅក៏ស្អាតណាស់នៅក្មេងនេះខ្ញុំគិតថាគាត់អាយុប្រហែលជា70ប៉ុន្តែនៅពេលដែលនេះខ្ញុំទទួលបានព័ត៌មានច្បាស់ការគឺអាយុគាត់ជិត60ប៉ុន្តែបើនិយាយពីវ័យដូចជាប្រហែលជាមួយអ្នកនាងខ្ញុំដែរមើលទៅគឺទៅ30ចាគេខ្វះគេខ្លាំងហ្នឹងហើយអរគុណអញ្ចឹងចង់ឲ្យបងអូនសម្ដែងពីចំណាប់អារម្មណ៍ថាមូលដបងឡាយទទួលបានព័ត៌មានហ្នឹងគឺតាមរយៈខាងណាដែរទៅចាមិនដបងឃើញលោកនៅ New Fit បន្ទាប់មកថាអូយដល់អត់ចង់លេងមកទៅដូចអត់ឈ្នះគេព្រោះគេលេងច្រើនណាស់តែចេះដាក់ចូលលេងទៅហើយក៏អរគុណអ្នកទាំងអស់គ្នាដែលចេញ Like ចាអត់ដឹងអត់ដឹងស្មានថាខ្លួនឯងឈ្នះបើកាវិញខ្ញុំគិតថាកម្មវិធីរបស់យើងធ្វើការសាកសួរទៅចាដូចថាអ្នកសិល្បៈចាប៉ុន្តែជំហានដំបូងគឺខ្ញុំដឹកឃើញមុនគេគឺសុវិចាចាព្រោះថាខ្ញុំមើលគឺគាត់ធាត់ណាចាហាដឹកក្រែលណាគេថាអូយថ្មីសរងមុនគាត់ថាអាយអើយគ្នា
មិនស្អាតទេឥឡូវនេះនោះអាចខ្ញុំដូចជាខ្ញុំមានដំណការនិយាយប្រាប់ថាអូនអើយបងសម្រក់គីឡូតាំងពីគីឡូតិចរហូតដល់គីឡូច្រើនចាពីមុនព្យាយាមសម្រក់ដែរចាប៉ុន្តែវាមិនបានសម្រេចតរសោះហើយក៏បានគិតប្រាប់ខ្លួនឯងថាប្រហែលពីយើងដល់អាយុដែលត្រូវលែងស្អាតឬក៏វាត្រូវតែដល់ពេលធាត់ឬមិនប៉ុន្តែការប៉ិននាងខ្ញុំគិតខុសហីចាចាតែឥឡូវនេះខ្ញុំអស់កង្វល់ដោយសារនេះខ្ញុំមានការជឿជាក់ពិសេសនៅមានតែកម្មវិធីនេះឡើងចាមានមជ្ឈមណ្ឌលថែរក្សាសម្ផស្សធេរានេះខ្ញុំនិយាយទៅនិយាយធំកន្លងមកខ្លាចបំផុតការធ្វើអីវាតេតតនឹងការធ្វើថែសម្ផស្សកែស្រួលខ្លាចបំផុតខ្លាចប៉ះពាល់ចាខ្លាចអត់ទេសុខចិត្តបណ្ដោយទៅតាមធម្មជាតិរបស់យើងដែលកន្លងមកធ្លាប់ប្រកែកដឹងថាសូលីកាធម្មជាតិប៉ុណ្ណឹងហ្នឹងហើយនៅប៉ុណ្ណឹងហ្នឹងហើយចាតែឥឡូវអត់ទេត្រូវតែចូលខ្លួនមកហើយយើងក៏ចង់ដឹងដែរហើយយើងក៏នឹងព្រោះឲ្យប្រិយមិត្តទស្សនិកជនទាំងអស់គាត់មានការជឿជាក់ទៅលើវិទ្យុខែសតផតទេរ៉ាព្រោះថាគាត់មានសារដែលប្រកាសហើយទៅនាងខ្ញុំមានការជឿជាក់ថ្ងៃហ្នឹងចូលខ្លួនមកលែងការខ្មាស់អៀនប្រាប់ត្រង់ថាមកសម្បករៀងហើយចាំជួយមើលធម្មតាការគឺគាត់មិនដាល់តទៅសោះឲ្យតែមួយហ្នឹងតោះតរសាមកចាមកទៅធ្វើអីចឹងណាចាមិនថាមួយតកែទៅមួយតថែអូយឯងគ្នាអត់ចូលចិត្តចឹងចឹងទេហើយបើថាចង់បើថាធ្វើបើលក្ខណៈដូចថាពេលខ្លះយើងចង់ខាងកម្មវិធីតកតងនឹងសម្រាប់ដូចគ្នាអញ្ចឹងខាងគាត់ចង់ផុសកម្មភាពធ្វើអីអញ្ចឹងគាត់ចូលរួមធ្វើអីអីគាត់ចឹងថាអត់ទេអត់ចាគាត់តែចង់តែគាត់ចូលចិត្តអត់ហ្មងមិនមកហ៊ានបង្ហាញជាសាធារណៈទៀតចាសូម្បីតែមកសាមុខតែពេលអញ្ចឹងគាត់ថាអីឮសូនអ្នកទៅចង់កម្មវិធីថាសន្តិការគាត់សុខចិត្តចូលរួមចាហាញពីការសម្រក់ក្នុងនោះថាចាអត់ចង់ជឿអីអត់ចង់ជឿមកចង់ជឿគឺមកជឿព្រោះដឹងចាចាដឹងកម្មវិធីដោយសារមិនមែនថាយើងអស់ចាឬក៏មិនចង់ឲ្យគេប៉ះពាល់តែគាត់ចង់និយាយថាពេលខ្លះខ្លួនយើងវាស្រាញ់ខ្លួនស្រាញ់ជីវិតស្រាញ់សុខភាពសំខាន់ហ្នឹងគឺជាកត្តាចាំបាច់តែពេលហ្នឹងខ្លាចប៉ះពាល់ដល់សុខភាពយើងអត់ហ៊ានទេអត់ណោយហ្មងចាអញ្ចឹងលើកហ្នឹងទុកចិត្តចំពោះមជ្ឈមណ្ឌលថែសាសម្ផស្សធារាទៅនេះខ្ញុំសម្រាប់ចិត្តហើយយើងនឹងតាមដានទាំងអស់គ្នាថាតើនេះខ្ញុំបានជោគជ័យឬក៏អត់ជាមួយនឹងការថែរក្សាសម្រាប់នៅទីនេះក៏ដូចជាធ្វើការសម្រក់តងួនចាប់ថាអត់ថាអីបើសានសិននឹងខ្ញុំស្គមនឹងខ្ញុំជំរាបថងស្គមអត់ស្គមខ្ញុំជំរាបថងថាអត់ស្គមចាឥឡូវសុំសួរគីឡូបងឥឡូវដែរកំពុងអញ្ជើញនៅក្នុងកម្មវិធីរបស់យើងរាល់ថ្ងៃនេះគឺប្រហែលគីឡូហុកជាងនេះខ្ញុំមិនចាំបាច់ធ្វើការបញ្ជាក់ចាលំអិតពេកក៏ប៉ុន្តែនេះខ្ញុំនឹងធ្វើការបញ្ជាក់ថាតើនៅពេលដែលនេះខ្ញុំចូលខ្លួនមកធ្វើការសម្រាប់នៅទីនេះបានផលឬក៏អត់ចានេះខ្ញុំនឹងបញ្ជាក់ការប៉ិននៅថ្ងៃក្រោយនៅពេលដែលនេះខ្ញុំទទួលបានលទ្ធផលចាចាអញ្ចឹងក៏បងអូនគឺជឿជាក់ដូចគ្នាណោះចាចាក្រោយពីបងអូនថែរក្សាសម្ផស្សឲ្យអ្វីដែលបងអូនមិនពេញចិត្តអ្វីដែលបងអូនចង់បានបើសិនជាខាងវិជ្ជាមណ្ឌលរបស់យើងបំពេញបំណងបំពេញសេចក្តីត្រូវការដូចជាអ្វីដែលបងអូនស្រឡាញ់បានគឺបងអូននឹងចូលរួមម្ដងទៀតដើម្បីបង្ហាញជាគេហៅថាភាពជាក់លាក់ដល់បងអូនទ្រុទស្សនិកជនដែលបានទស្សនាជាមួយនឹងកម្មវិធីរបស់យើងឲ្យពួកគាត់មានភាពជឿជាក់ទាំងអស់គ្នាហើយសូមអញ្ជើញពួកគាត់ចូលរួមក្នុងកម្មវិធីរបស់យើងចា៎ចា៎ដូច្នេះសូមលោកលោកស្រីអ្នកនាងកញ្ញាទស្សនាជាមួយនឹងវត្តមានរបស់គាត់ដោយយកចិត្តទុកដាក់នៅក្នុងគណៈនេះផ្ទាល់ថាតើអ្វីដែលគាត់ចង់បានសំដងពោមកដល់កម្មវិធីរបស់យើងខ្ញុំនៅសប្តាហ៍ក្រោយក្រោយតើគាត់ទទួលបាននៅភាពជោគជ័យដែរឬទេតាមរយៈសេវាកម្មដែលផ្ដល់ជូនដោយមជ្ឈមណ្ឌលថែរក្សាសម្ផស្សស្បែកធារាដូច្នេះសូមអនុញ្ញាតរងចាំតាមដានទស្សនាទាំងអស់គ្នាចា៎សម្រាប់ពេលនេះកម្មវិធីរបស់យើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកឧបត្ថម្ភធំគឺមជ្ឈមណ្ឌលថែរក្សាសម្ផស្សស្បែកធារាចា៎ហើយនេះខ្ញុំសូមអរគុណចំពោះចនច័ន្ទសដនដែលបានផ្ដល់ជាការផាត់មុខធ្វើសក់សម្រាប់នាងខ្ញុំក៏ដូចជាបងប្អូនស្រីផងដែរចា៎ហើយក៏សូមអរគុណជាពិសេសចំពោះអាចារ្យនិកលដែលបានផ្ដល់ជាការតុបតែងដល់កម្មវិធីរបស់យើងខ្ញុំផងដែរបើសិនជាលោកអ្នកត្រូវការការរៀបចំ decoration សម្រាប់លំនៅឋានសម្រាប់កន្លែងអាជីវកម្មឬក៏សន្តាគារ condo ផ្សេងៗអាចទំនាក់ទំនងបានជាមួយនឹងអាចារ្យនិកលដែលមានទូរស័ព្ទលេខ0 8 829 195ហើយនាងខ្ញុំផ្ទាល់ចាសូមអរគុណចំពោះហាងម្ចាស់ដែលបានផ្ដល់មកធ្វើសក់អរគុណដល់ Zurita Collection ដែលបានផ្ដល់ជាសម្ភារៈផ្ទះដែលមានទីតាំងនៅខាងក្រៅសាលាឡង់តុនដោយសារតែពេលវេលានៃកម្មវិធីរបស់យើងខ្ញុំមានកំណត់សម្រាប់ពេលនេះផ្ទាល់យើងខ្ញុំតាំងពីនេះរួមជាមួយនឹងចាតារាកិត្តិយសដូចជាអូនស្រីជាបេក្ខភាពចាសូមអរគុណនិងសូមគោរពលា